រាបសួរខ្ញុំអឺអ្នករត់តាក់ស៊ីពីភ្នំពេញទៅកំពង់សោមអឺពីកំពង់សោមទៅភ្នំពេញអឺថ្ងៃ16អឺខែ3ខ្ញុំបានដឹកអូនស្រីពីកំពង់សោមពីមុខផ្សារចិនទៅអឺពេញហើយនៅលើឡានទាំងអស់មានភ្ញៀវ 7នាក់6នាក់អ7នាក់ទាំងខ្ញុំអញ្ចឹងខ្ញុំក៏បានសុំប្អូនស្រីឲ្យជិះអែបទីកងក្បែរខ្ញុំហើយដោយសារអសាំងហើយហ្គាសវាឡើងថ្លៃពេកអញ្ចឹងខ្ញុំគិតថាបើខ្ញុំយកប្អូនស្រីម្នាក់ទៀតយកមកអែបក្បែរខ្ញុំត្រូវបាន60000ទៀតបាន60000ទៀតអញ្ចឹងខ្ញុំក៏យកប្អូនស្រីមកដាក់ក្បែរខ្ញុំហើយអស់ព្រោះខ្ញុំអបើកឡើង ចេញពីកំពង់សោមចូលដល់ផ្លូវលបឿនលឿនចូលដល់ផ្លូវលបឿនលឿនខ្ញុំក៏បើកបាន50 60គីឡូដីក៏ខ្ញុំអឺចុកដៃចឹងក៏ខ្ញុំបានដាក់ដៃនៅលើផ្លូវប្អូនស្រីអញ្ចឹងកំហុសនេះជាកំហុសអចេតនាខ្ញុំសូមទោសប្អូនស្រីដែលប្អូនស្រីមិនយកទោសបីខ្ញុំអឺឲ្យខ្ញុំចេញវីដេអូសូមទោសគាត់អឺខ្ញុំខ្ញុំឥឡូវខ្ញុំចេញវីដេអូសូមទោសគាត់ហើយតែគ្រាន់តែខ្ញុំ សូមប្អូនស្រីអឺអត់ឱនដល់កំហុសអចេតនាខ្ញុំខ្ញុំសូមអរគុណប្អូនស្រីច្រើនបាទហើយខ្ញុំនឹងសន្យាថាខ្ញុំមិនមានកំហុសអចេតនាអឺបែបនឹងទៅថ្ងៃក្រោយទេបើសិនជាខ្ញុំមានកំហុសបែបនឹងដល់ថ្ងៃក្រោយខ្ញុំនឹងប្រឈមនឹងមុខច្បាប់ចឹងខ្ញុំសូមអរគុណប្អូនស្រីច្រើន។